ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបែកគ្នាមករយៈធំហើយឥឡូវខ្ញុំមកលេងស្រុកសាជាថ្មីឥឡូវនេះខ្ញុំសូមបង្ហាញតទៅនឹងកម្មខុបបុរាណរបស់ខ្មែរយើងបងប្អូនបោះបងថ្លៃខ្ញុំគាត់ទិញកាលទិញ10000ជាង10000បាតជាងសូវច្បាស់បាទបងប្អូននេះស្អាតណាស់ទឹកកប់ហ្មងទៅទិញជិត10ឆ្នាំបងប្អូន10ឆ្នាំជាងហើយកម្មរបស់គាត់តែដោយសារខ្ញុំថតអត់សូវច្បាស់ឬក៏ទូរស័ព្ទរបស់ខ្ញុំអូខេស្អាតបងប្អូនបោះសុទ្ធ100%ដល់សរុបស្អាតសុទ្ធ100%បងប្អូនកម្មខុបបុរាណរបស់ខ្មែរយើងបាទវីដេអូហ្នឹងខ្ញុំចែករំលែកតែប៉ុណ្្នឹងទេអរគុណច្រើនហើយសូមជម្រាបលាណាបងប្អូនសុខសប្បាយឆ្នាំថ្មីទាំងអស់គ្នាឆ្នាំថោះជួបតែសេចក្តីសុខសេចក្តីចម្រើនជាជុំក្នុងគ្រួសារខ្ញុំសូមជម្រាបលាណាបងប្អូនណាអរគុណច្រើន។